ូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនាពី ABS អារ៉េធរខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសៅរ៍ទី9ខែតុលាឆ្នាំ2021ត្រូវនឹងថ្ងៃ3កើតខែអាសត់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីជោគជតារាសីក៏ដូចជាចង់ដឹងអំពីលាភសក្ការៈលុយកាក់ការរកស៊ីនិងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃសៅរ៍នេះនៅពេលនេះនាងខ្ញុំសូមបកស្រាយបញ្ជាក់ដូចតទៅឆ្នាំលាភសំណាងទាំង3មានដូចជាឆ្នាំខាពងយៈស្រីឆ្នាំរោងពងទេវតាប្រុសនឹងឆ្នាំវកពងយៈប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានលាភសំណាងជាច្រើនលុយកាក់និងទូនាទីការងារព្រមទាំងសេចក្តីសុខនឹងកើតឡើងផងដែរចំពោះលោកអ្នកដែលប្រកបការងាររដ្ឋនិងមុខរបរមានលទ្ធភាពគ្រប់គ្រាន់ដើម្បីទទួលបានផលប្រយោជន៍ធំដុំលោកអ្នកដែលជាអាជីវករនិងអាជីវកម្មទាំងឡាយលោកអ្នកនឹងទទួលបានជោគជ័យធំដុំណាស់នៅក្នុងពេលនេះដូច្នេះសូមលោកអ្នកសម្រេចចិត្តធ្វើការងារដែលលោកអ្នកបានក្រងទុកនៅក្នុងពេលនេះចំពោះការងារនានាមានភាពរីកចម្រើនល្អប្រសើរណាស់ចំណែកអ្នកធ្វើការងាររដ្ឋឬឯកជនគឺអាចទទួលបានការដំឡើងប្រាក់ខែឬទទួលបានការលើកទឹកចិត្តពីសំណាក់មនុស្សរួមក្រុមការងារដូច្នេះលោកអ្នកគឺអាចផ្ដើមការងារពេលណាក៏បានដែរឆ្នាំមធ្យមទាំង6មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំរកាពងយៈប្រុសនិងឆ្នាំកលពងមនុស្សស្រីថ្ងៃនេះលោកអ្នកគឺអាចសម្រេចការងារនានាតាមបងប្រាថ្នាដូច្នេះសូមលោកអ្នកក៏មានការប្រួយបារម្ភចូលធ្វើការឬបង្ហាញសមត្ថភាពរបស់អ្នកដោយការជឿជាក់ថ្ងៃនេះគឺមានអំណោយផលល្អដល់លោកអ្នកដែលចង់ផ្លាស់ប្ដូរការងារពីព្រោះអ្វីៗនឹងទទួលបានសញ្ញាវិជ្ជមានទាំងអស់ចំពោះកិច្ចការងាររបស់លោកអ្នកកំពុងដំណើរការទៅដោយរលូននិងស្ថិតនៅក្នុងគន្លងផ្លូវដ៏ជោគជ័យដូច្នេះសូមលោកអ្នកព្យាយាមបន្ថែមហើយគិតគូរឡើងវិញពីគម្រោងផែនការការងារនិងស្ថានភាពដែលនៅជុំវិញខ្លួនអ្វីដែលលោកអ្នកគួរជឿជាក់នៅក្នុងថ្ងៃនេះគឺភាពអស់សង្ឃឹមភាពអវិជ្ជមានទាំងអស់នឹងអាចកែប្រែទៅជាល្អប្រសើរឡើងវិញក្រៅពីនេះសូមលោកអ្នកព្យាយាមស្វែងរកការយល់ដឹងដើម្បីមានលទ្ធភាពសម្របនឹងដោះស្រាយស្ថានភាពការងារយ៉ាងងាយស្រួលសម្រាប់ឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីនិងឆ្នាំចពងយៈស្រីកិច្ចការងារថ្ងៃនេះហាក់មានភាពរាំងស្ទះច្រើនហើយមនុស្សដែលនៅជុំវិញខ្លួនក៏ប្រហែលជាមិនអាចពឹងពាក់អាស្រ័យច្រើននោះដែរបើទោះបីជាស្ថានភាពយ៉ាងនេះសូមលោកអ្នកព្យាយាមបន្តការងាររបស់លោកអ្នកនិងត្រូវជឿជាក់នៅលើសមត្ថភាពរបស់ខ្លួនឯងជានិច្ចចំពោះការផ្លាស់ប្ដូរការងារឬស្ថានភាពហិរញ្ញវត្ថុមិនគួរធ្វើទេនៅក្នុងថ្ងៃនេះពីព្រោះផលលំបាកនិងអស្ថិរភាពគឺមានច្រើនរាសីថ្ងៃនេះហាក់នឹងជួបភាពស្មុគស្មាញច្រើនការប្រតិកក្រឡានិងស្ថានភាពការងារដែលមិនសូវច្បាស់លាស់ការងាររបស់លោកអ្នកអាចជាប់គាំងយ៉ាងងាយស្រួលប្រសិនបើអ្នកមានការធ្វេសប្រហែសក្រៅពីនេះសូមលោកអ្នកជឿជាក់ទៅលើសមត្ថភាពរបស់ខ្លួនឯងឲ្យមានកម្រិតអតិបរមានិងសូមបោះចោលការសង្ស័យច្រើនជានិច្ចសូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសៅរ៍ទី9ខែតុលាឆ្នាំ2021សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះ PAMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា